ប៉ាឆានទេបងខ្ញុំញ៉ាំចារបងឆានទេនឹងហូបឆានបងតើបងតើខ្ញុំជួយញ៉ាំចារបងមានចានទេបងបងទៅចិត្តកាន់ញ៉ាំរបស់ខ្ញុំបងជួយចិត្តខ្លាច់ហើយទីក៏ផ្លិចសៀវវីដេអូនឹងខ្ញុំនេះមួយផងបងហើយទៀតក៏ផ្លិចជួយចិត្តសាស្រាប់ញ៉ាំនេះមួយផងបងបើទូបានរីអូធ្វើមួយរបស់ខ្ញុំតើទេមានតែប៉ុណ្្នឹងទេជម្រាបលាបាយបាយ